เวลาជារបបសន្តិសុខសង្គមឬហៅកាត់ថាបសសត្រូវបានបង្កើតឡើងក្រោមអនុក្រឹត្យដើម្បីគ្រប់គ្រងការពាររបបសន្តិសុខសង្គមដែលជាសិទ្ធិដ៏ចាំបាច់សម្រាប់កម្មករឬនិយោជិតក្នុងការទទួលបានសេវាសន្តិសុខសង្គមនៅពេលដែលពួកគាត់ឈានចូលដល់វ័យចំណាស់ជួបប្រទះពិការភាពឬទទួលមរណភាពឬរងគ្រោះថ្នាក់ក្នុងពេលបំពេញការងារឬយថាភាពផ្សេងៗរួមមានជំងឺរ៉ាំរ៉ៃនិងមាតុភាពដោយមើលឃើញពីសារៈសំខាន់នៃសេវាសន្តិសុខសង្គមធនាគារឯកទេសវិញបានចាប់ដៃគូសហការជាមួយបេឡាជារបបសន្តិសុខសង្គមដើម្បីបង្កើតជាសេវាកម្មប្រមូលវិក័យប័ត្រនិងទទួលប្រាក់ក្រោយពេលសម្រាលកូនសម្រាប់សេវាកម្មប្រមូលវិក័យប័ត្រនិយោជកអាចធ្វើការបង់វិភាគទានប្រចាំខែរបស់បសសសម្រាប់និយោជិតរបស់ខ្លួនដោយងាយស្រួលតាមរយៈ Wing Web Portal USSD កម្មវិធី Smartphone Wing ឬភ្នាក់ងារ Wing ទូទាំងប្រទេសនិយោជកនឹងទទួលបានការធ្វើបទបង្ហាញនិងបង្ហាត់បង្រៀនអំពីរបៀបក្នុងការធ្វើប្រតិបត្តិការសំណួរចម្លើយពីភ្នាក់ងារបេឡាជារបបសន្តិសុខសង្គមសម្រាប់សេវាកម្មទទួលប្រាក់ឧបត្ថម្ភក្រោយពេលសម្រាលកូនអ្នកគ្រាន់តែធ្វើការចុះឈ្មោះនៅការិយាល័យរបស់បេឡាជារបបសន្តិសុខសង្គមក្នុងកំឡុងពេលមានទម្ងន់ដោយបង្ហាញនៅឯកសារដែលពាក់ព័ន្ធផ្សេងៗជាមួយនឹងលេខគណនីវិញដើម្បីទទួលបានប្រាក់ឧបត្ថម្ភដោយស្វ័យប្រវត្តិក្នុងលំហែមាតុភាពបើសិនបើអ្នកមិនទាន់មានគណនីវិញអ្នកអាចបើកគណនីវិញនៅធនាគារឯកទេសវិញភ្នាក់ងារវិញទូទាំងប្រទេសឬក្រុមការងារវិញដែលរងចាំបម្រើការនៅបេឡាជារបបសន្តិសុខសង្គមផ្ទាល់តែម្ដងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនង023 999 989